អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតំច័នសីម៉ាសាររភិបថាបុរុស២នាក់ជួយនាងឲ្យលើបីខ្លាំងនោះថាតើបុរុស២នាក់នោះគឺជាអ្នកណានោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា តារាចម្រៀងតនចាន់សីម៉ាបានអះអាងកាលពីពេលថ្មីថ្មីនេះថានាងឃ្មីនទំញាក់តំងពិសែអវ័យនៅក្រៅឆាកជាមួយលោកខេមឡើយបើទោះជាពេលខ្លះគេមើលឃើញថាមានភាពស្និទ្ធស្នាលគ្នាក្តីប៉ុន្តែខេមមានមនុស្សពិសេសទៅហើយអញ្ចឹងរវាងនាងនិងខេមគឺដូចជាប្អូនស្រីនិងបងប្រុសទៅតន្ទឹមនឹងការវិចារ៍បែបនេះសីម៉ា ក៏តែងតែបញ្ជាជាញឹកញាប់ផងដែរទៅកាន់អ្នកគ្រប់គ្រងរបស់នាងថាបេះដូងនាងមិនទាន់មានមច្ឆៈច្បាស់ឡើយអ្វីតបតតែតនចាន់សីមាអាហាងបែបនេះក្តីតែគេជឿថាស្រីស្រស់វ័យក្មេងដែលកំពុងតែឡើងកោតរូបនេះច្បាស់ជាមានប្រុសតាមស្នេហាជាច្រើនមិនខានឡើយគ្រាន់តែនាងព្យាយាមលាក់រឿងស្នេហាតែប៉ុណ្ណោះបើតាមព័ត៌មានតារារួមឯក៊ីបបានបង្ហើបឲ្យដឹងថា សៃម៉ាមានប្រុសពូស្មៃកូន3ម្នាក់តាមស្នេហានាងតាំងពីតារាចម្រៀងរូបនេះនៅច្រៀងនៅហាង We Friendly តែសៃម៉ាហាក់មិនអើពើឡើយព្រោះថានាងមិនអាចខំខត់អ្នកស្រឡាញ់នាងបានទេតំច័នសៃម៉ាបានខ្លាយទៅជាតួអិចរបស់ផលិតកម្មកាឡាក់ស៊ីពិសេសគឺឡើងកូតកាន់តែខ្លាំងថាអស់តារាក្នុងស្រទាប់យុវវ័យក្រោយក្រោយពីនាង ចាប់ដៃគូគ្នាជារៀងឆ្លងឆ្លើយជាមួយកម្ពុជាតារាជម្រៀងប្រៀបស្វ័តនិងខេមសៃម៉ាបានសារភាពថានាងពិតជាមានមោទនភាពចំពោះការមានឱកាសច្រៀងឆ្លងឆ្លើយជាមួយតារាចម្រៀងទាំងពីរដួងនេះណាព្រោះថារូបនាងគ្រាន់តែជាតារាស្រករក្រួយម្នាក់ប៉ុណ្ណោះតែពេលនេះទទួលបានប័ណ្ណពិសោធយ៉ាងច្រើនពីរៀមច្បងទាំងពីរ មហាជនបានសរសើរពីការវិវត្តខ្លួនរបស់តនច័ន្ទសីមាដែលជាម្ចាស់ជ័យលាភីលេខ1ប្រចាំខេត្តតាកែវហើយជាអតីតបែកធៀប The Voice Cambodia រដូវកាលទី2រូបនេះធ្លាប់ច្រៀងនៅហាង V Friend មួយយកបានតែជាង100ដុល្លារតែពេលនេះត្រូវបានក្លាស៊ីកំណត់តម្លៃខ្លួនច្រៀងមួយកម្មវិធីដល់ទៅ5000ដុល្លារចាតាមពិតទៅបុរសពីរនាក់ដែលជួយឲ្យតនច័ន្ទសីមាល្បីនោះគឺលោកព្រាបសវណ្ណនិងខេម ជាការពិតណាស់ក្រោយពេលដែលតនចាំងសេម៉ាចាប់ដៃគូជ្រៀងឆ្លងឆ្លើយជាមួយខេមຖືឲ្យប្រជាប្រិយភាពរបស់នាងកាន់តៃឡើងខ្លាំងຖືឲ្យមហាជនកាន់តៃស្រឡាញ់នាងហើយក៏បង្កើនភាពល្បែងល្បាញរបស់ខ្លួនຖືឲ្យល្បីទូទាំងប្រទេសតែម្ដងចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយ តែកតោងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតកតងទៅនឹងមាសសុកសុភីមិនអាចរកតំណែងឲ្យបងប្រុសឈូជើងបាននៅឡើយមាសសុកសុភីដែលបរាជ័យការចរចាជាកញ្ចប់ជាមួយផលិតកម្មរស្មីហងមាព្រោះតែបងប្រុសរបស់នាងលោកមាសសុករតនាដែលជាអឌិនអ្នកចាត់ការទូទៅរបស់ផលិតកម្មថោនមិនបានតំណែងដោយការចង់បាននោះពេលនេះនាង ចេញបើកឆាកបទចម្រៀងនៅផលិតកម្មរាមរបស់ស្រីអូននៅថ្ងៃទី19ខែកុម្ភៈ2021កន្លងទៅហើយតាមរយៈបទត្រឡប់ដោយមេសុកសុភាហាក់នៅតែមានជំនឿចិត្តថានាងនៅតែមានទស្សនៈគ្រប់ត្រួតដូចមុនព្រោះតែគេកត់សម្គាល់ថាតํานៃធំធំរបស់រាមគ្មានឈ្មោះនឹងតួលេខទីរបស់បងប្រុសរបស់មេសុកសុភាគឺលោកមេសុករតនៈឡាយតែបែបជាមានឈ្មោះថាកែស្រីរាម គឺស្រីអូនជាមេដឹកនាំសម្ដែង MV បတ်ទី1របស់នាងតើវិញតើធ្វើឲ្យមានការចាប់អារម្មណ៍ថាដើម្បីកំអុយសូភាធ្លាក់នៅបတ်បើកฉากនោះធ្វើកែស្រីចាញ់មុខជួយអន្តរាគមសូភាដោយផ្តល់តែម្ដងទោះជាយ៉ាងណាគេពិបាកជឿជាក់ថាមេសុកសូភានៅតែខ្លាំងដូចមុនទីនតាមរយៈការឈោជើងនៅត្រនុំថ្មីដែលមិនធ្លាប់មានបတ်២0ផលិតផ្នែកចម្រៀងពីមុនតតែសោះ នេះដោយសំអាងថាពេលនេះតារាចម្រៀងវ័យក្មេងរបស់កាឡាក់ស៊ីតនចាន់សីម៉ាកំពុងតែផ្ទុះធ្វើឲ្យតារាចម្រៀងខ្លាំងៗពិបាកទប់ទល់ក្រោយពីនាងចាប់ដៃគូជាមួយលោកព្រាបសវណ្ណចំណែកមីសុកសុភាបានផាត់ចោលផលឧត្តកម្មហងមាសនឹងកាឡាក់ស៊ីហើយទៅជ្រកនៅរៀមនោះនឹងគ្មានដៃគូតារាចម្រៀងប្រុសណាស់ដែលស័ក្តិសមក្នុងការចម្រៀងសម្ដែងជាមួយនាងឡើយបើទោះជាមានលោកដួងវ្រៈសិនតែម្នាក់ក៏ដែរ មេសុកសុភាមុនតើដរនាងធ្លាប់ច្រៀងសំដိုင်းនៅផលិតកម្មរះស្មីស្ទឹងសង្កាយ YouTube CB អំសានដេនឹងថោនដែលត្រនំទី6នេះថាកាស្រីបានបើកសិតឲ្យនាងច្រៀងនៅផលិតកម្មតខ្លួនខែមត្រាក់ផងដែរក្រៅពីរកបានត្រនំថ្មីនេះមេសុកសុភាក៏ត្រៀមដឹកដៃប្តីលោកអិនរ៉ាដារៀបការនៅឆ្នាំ2021នេះផងដែរក្រោយភ្ជាប់ពាក្យស្នេហ៍បានច្រៀង11ឆ្នាំ ជានៅពេលនេះបងប្រុសបង្កើតរបស់មេសុកសុភីលោកមេសុករតនៈដែលពីមុនមកគឺជាអាឌិនអ្នកចាត់ការទូទៅនៅផលិតកម្មថោនដល់ពេលនេះមិនតวนមិនតំណែងណាដែលសាកសំជាមួយលោកនៅក្នុងផលិតកម្មរៀមនៅឡាយនេះទេដោយការដឹកនាំសំដែង MV ដំบูรងរបស់ផលិតកម្មរៀមគឺដឹកនាំដោយផ្តល់ដោយម្ចាស់ផលិតកម្មគឺស្រីអូនតែម្ដងដើម្បីជួយឲ្យមេសុកសុភីកាន់តែល្បីដូច្នេះយើងមានតែរងចាំមើលថាតើ បងប្រុសមីសុកសុភីនឹងមានតួនាទីល្អអ្វីមួយនៅក្នុងផលិតកម្មរីមចា៎ហើយតេកតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា